បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងកាត់បានថ្មីទៀតហើយបងប្អូនណាបាទថ្មីមែនតើមួយគ្រឿងនេះបាទ Toyota Prius ឆ្នាំ2011បងប្អូនណា option 2ធានាជូនប្រភេទឡានស្អាតលះតែម្ដងមួយគ្រឿងនេះបងប្អូនណាបាទឥឡូវមកមើលមួយខ្ញុំសិនបងប្អូនមកមើលមួយខ្ញុំមកជុំសិនមកបាទមួយគ្រឿងនេះធានាជូនបងប្អូនណាឡានស្អាតមែនតើឡានអត់បុកអត់ប៉ះអីទេបងប្អូនណាបាទបាទឡានស្អាតឡានអត់បុកអត់ប៉ះបាទធានាជូនបងប្អូនឡានមិនកាត់តស្ងោដល់ពណ៌អីទេបាទខាងយើងខ្ញុំឡានដែលស្ទើរគឺយើងអត់យកមកលក់ទេបាទជាប្រភេទដូចប្រភេទឡានកាត់តឡានស្ងោដល់ពណ៌អីហ្នឹងគឺយើងអត់យកមកលក់ទេបាទយើងយកតែឡានស្អាតស្អាតមកលក់ណាបងប្អូនបាទផ្លាកលេខ 2D ស៊ីមរៀបម្ចាស់ដើមបងប្អូនណាយើងទិញពីម្ចាស់ដើមទី1ផ្ទាល់បាទឥឡូវយើងមើលមកជុំរួចរាល់បងប្អូនណាមកមើលក្នុងបន្តិចមកបងប្អូនបាទបងប្អូននេះមកមើលក្នុងបាទមើលតាមដៃទ្វារស្បែកពុកបងប្អូនណាបាទ ក្នុងថ្មីមែនតើមួយគ្រឿងនេះធានាជូនបងប្អូនបាទថាក្នុងស្អាតមែនតើបាទយើងលេងកម្រាល VIP រួចរាល់បងប្អូនបាទក្នុងអស់តោះហើយឥឡូវយើងចូលមើលអញ្ចឹងវិញនេះ option 2បងប្អូនតែតម្លើងអេក្រង់យើងលេងអេក្រង់ធំរួចរាល់ណាយើងលេងអេក្រង់ធំបាទបងប្អូនមើលតាមសាច់ពុកបាទមួយគ្រឿងនេះអត់ទោសទេបងប្អូនធានាជូនបងប្អូនយកទៅប្រើគ្មានទោសចិត្តអីបន្តិចទេបងប្អូនណាបាទបាទឆេះចូលអាគុយយូរហើយបងប្អូនអត់តន់ឆ្លូតចូលមិនសិនទេបាទបាទ អាគុយ ABS គ្រឿងក្រោមម៉ាស៊ីនប្រអប់លេខគឺមួយឆ្ងាញ់បងប្អូនណាបាទស្អាតមែនទែនបងប្អូនតាមស្បែកពុកបាទបងប្អូនមួយគ្រឿងនេះយកមួយគ្រឿងនេះទៅប្រើអត់ខកម្ដងទេបាទជាប្រភេទមេឡានឡានស្អាតតែម្ដងបាទនេះបាទបងប្អូនបាទហើយមួយគ្រឿងនេះគឺយើងរៀបចំរួចរាល់អស់មកស្អាតហើយបងប្អូនយកទៅគឺប្រើអត់មានបាច់ធ្វើអីទេបងប្អូនណានេះ UV ហើយស្រេចបងប្អូនណា UV ការពារកម្ដៅថ្ងៃហើយមួយជុំ បាទសបកកង់បាទសបកកង់អីថ្មី4គ្រាប់បាទលេងចង្គៀងគុជរួចរាល់បាទឥឡូវមាននៅអីទៀតបងប្អូនឥឡូវមាននៅអីទៀតបើយើងរៀបចំរួចរាល់អស់ហើយអញ្ចឹងណាបងប្អូនសម្រាប់បងប្អូនដែលទិញទៅគឺយកទៅប្រើទេអត់មិនរៀបចំឲ្យបន្ថែមទេបាទហើយបើអាគុយ ABS វិញធានាជូនបងប្អូនណាគឺមកអែមឲ្យហើយបាទជីស្រួលមែនទេម៉ាស៊ីនស្ទុះបាទមើលសបកកង់បាទសបកកង់ថ្មី4គ្រាប់បងប្អូនណាអញ្ចឹងមួយគ្រឿងនេះបងប្អូនយកទៅអត់មិនរៀបចំអីទេបាទយកទៅប្រើតែម្ដងបាទហើយតាក់ទងមួយតម្លៃបងប្អូនណាបាទមួយគ្រឿងនេះតម្លៃត្រឹមតែ16 16,400ចរចាបងប្អូនណាបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានបញ្ជាក់ជូនបងប្អូនម្ដងទៀតឡាន010 option 2បាទតម្លៃ16,400ចរចាបងប្អូនណាបាទតម្លៃចរចាហើយបងប្អូនដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកសួរនាំបានចង់ទិញដាច់វាយដូរបងរំលោះអីក៏បានដែរបងប្អូនណាហើយតែបងប្អូននៅតាមបណ្ដាខេត្តក៏យើងអាចសិក្សារំលោះបានដែរយើងសិក្សាតាមអនឡាញណាបាទបាទតោះបងប្អូនខ្ញុំមានតែប៉ុណ្ណឹងមានចង្អល់អាចតាក់ទងមកលេខ Telegram ក៏បានបាទ call សួរនាំបន្ថែមក៏បានដែរបាទអរគុណច្រើន bye bye.